ានមនុស្សរាប់រយលាននាងពួកយើងម្នាក់ម្នាក់ជួបគ្នាព្រោះនិងសៃអរគុណខ្លាំងដែលចូលមកជួយបងពេញអន្តន័យនៃជីវិតរបស់ខ្ញុំអរគុណដូចគ្នាអរគុណដែលផ្ដល់ស្នាមញញឹមផ្ដល់ក្តីសង្ឃឹមក្តីស្រឡាញ់ដល់ខ្ញុំហើយក៏ល្អខ្ញុំក៏ចង់និយាយអរគុណសម្រាប់គ្រប់យ៉ាងជាពិសេសទឹកចិត្តស្មោះសរពិតជាអរគុណដល់មនុស្សល្អល្អដែលបានចូលមកក្នុងជីវិតពួកយើងពិតមានសំណាងតែពួកយើងបានស្គាល់គ្នាក្នុងនាមបងជាប្អូនជាមិត្តម្នាក់ម្នាក់សុទ្ធតែសំខាន់ជាចំណែកនៃជីវិតពួកយើងស្រឡាញ់រាល់គ្នារាល់ពួកយើង